គ្រួសារគាត់ហ្នឹងគឺចូលចិត្តនៅកដាវាល បើថានៅក្នុងបន្ទប់អត់ចេះនៅទេហាមចង្អៀតហើយ តោះកាគី លោកគ្រូសុំមួយបន្តិចដោយសារមាន សុំស្អីធម្មតានៅធ្វើធ្ងោអ៊ីអឺ សុំសុំ វារំមិនទាន់ឃើញហ្នឹងវាសុំហើយ ចាអីអីអឺអីអឺ រំ អឺ មិនទាន់ឃើ ធម្មតាអ៊ីអឺអ៊ីអឺវាធ្លាប់ហើយតែចូលដល់រឿងវាអ៊ីអឺនឹងឯងចាសុំពីខាងតិចដោយសារមានចេះបងស្រីគាត់បាក់ទៅមកគាត់ឆ្ងល់គាត់ចេះលក្ខណៈថាគ្រួសារគាត់ហ្នឹងគឺចូលចិត្តនៅកដាវាល បើថានៅក្នុងបន្ទប់អត់ចេះនៅទេហាមចង្អៀតហើយចូលចិត្តមកក្រៅហើយគាត់ថាគាត់នៅផ្ទះជាមួយម្ដាយគាត់ម្ដាយក្មេកហើយថ្ងៃមុនហ្នឹងម្ដាយក្មេកចុះមកតន់ ជួបទាន់នៅក្នុង តន់នៅក្រោមហ្នឹងហើយគាត់ថាគាត់ភ័យហើយគាត់ចេះប្រាប់ប្តីថាអូយបាយគុំកដាវាចឹង ណែ អីនិយាយ ស្ដាប់គ្រូលឺស្ដាប់គ្រូលឺអត់ អត់ប្រាប់តែកន្លែងណាក៏ដល់វា ក្នុងផ្ទះហ្នឹងលោកគ្រូតែគ្រាន់តែថាមិនមែនក្នុងបន្ទប់ មិនមែនក្នុងបន្ទប់តែគាត់ថាដូច កន្លែងទូបាយ កន្លែងណាមានឲ្យទៅចន្លោះក្រៅពីបន្ទប់ អឺ OK ហ្នឹងហើយចា ហើយចុះតាំងដើមមករួមភេទតែក្រៅចឹង ប្តីមិនមែនឬម្ដាយខ្លួនឯង ម្ដាយប្តី ម្ដាយប្តី ម្ដាយប្តីហើយម្ដាយប្តីហ្នឹងចុះមកតន់តន់ទៅគាត់ថាលោកមុនហ្នឹងគាត់ថាតន់គាត់ថា ជិះពេលតន់គាត់ទៅឈប់សកម្មភាព សោកមិនតន់ណាលក្ខណៈថាភ័យរាន់ខ្លួនណាហើយហ៊ានមាត់ទេសុខចិត្តស្ងំស្ងៀមព្រោះអីវាយប់ហើយតែបើហ៊ានដឹងតែម្ដាយហ្នឹងដឹងដែរតែម្ដាយក្មេងហ្នឹងធ្វើអត់ដឹង ហ្នឹងហើយ មើលធ្វើដូចអត់ឃើញគេដើរឡើងទៅវិញដើរឡើងទៅវិញអញ្ចឹងណាហើយគាត់ថាដូចអារម្មណ៍គាត់គឺគាត់ភ័យហ្មងហើយគាត់ចង់បានបែបហ្នឹងគាត់ប្រាប់ប្តីរហូតថាចុះម៉ែមិននៅក្នុងបន្ទប់ប្តីថានៅក្នុងបន្ទប់វាថប់ថប់ អឺ ហើយគាត់ចង់បដូរបរិយាកាសឲ្យជួនកាលគាត់ថាចេះបួទៅ ធ្វើបន្ទប់ឲ្យធំមើល ដេកក្នុងតង់អីបែបហ្នឹងក្នុងតង់ទៀតហ៎ អាលំ គេវា romantic តាគេ romantic អីលោកគ្រូឲ្យបើនៅក្រៅរាល់ថ្ងៃណា20កើតវាវិលហើយចុះមួយថ្ងៃណាមួយគេស៊ូមដោយអាគេមើលស្អីគេអាគេលើខុនដូគេឃើញតាមប្អួចរហូតម៉ោង3ម៉ោង4ភ្លឺ គេមានកែវឆ្លោះគេឆ្លោះមើល មានលោកគ្រូមានតា គេថតបានទៀត អើយស្អីគេក តែ ណ្ដឹង តែអ្នកនៅខុនដូគេចូលខ្ញុំឆ្ងល់មិនចូលចិត្តអាកណ្ដឹងអាប្រកាន់ដៃហ្នឹង អីអត់ដឹងអាហ្នឹងអាមិនហ្នឹង អាគេលូដឹងទៀត ខ្ញុំមើលព័ត៌មានលោកគ្រូឃើញคลิปវីដេអូ អញឆ្ងល់ហ่ะ សំខាន់អត់ទេគេយល់ថាអាហ្នឹងអែមលោកគ្រូ អឺអត់ដែរមើលវីដេអូគេបោះអាប៉ែនោះបោះអត់មើលទេអី ចេះគេបរហោះហ្នឹងផ្សេងទៅមិនដឹងអែម មួយមួយឆ្លាតហ่ะប៉ុន្មានគោក្តីមើលប៉ះទៅរឿងសាច់ ព័ត៌មានក៏មើលរឿងសាច់ក៏មើលតែគីឡូយើងមានប្តីទៅយើងអនុវត្តបានកុំឲ្យប្តីយើងបាក់ឲ្យស្អីក្រៅណា សំខាន់រឿងសេចក៏មើលទៀត មើល ជាច្បាស់ កង់ឡានសំខាន់កង់ឡាន ចា កង់ឡាន សំខាន់មែនដល់លោកគ្រូ អូ វិល បាទក្នុង ទៅវិលមក ឡានណាខ្ញុំឃើញ អាអា អូគេលោកឃើញទៀតលោកគ្រូ អាមកខាងវាព្រៃមកខាងវាចតឡានចតឡានហើយអាស្រីនឹងវាលើកជើងមកខាងដាក់លើកង់ឡាន ណៅ ស្អីគេ អូ អូពេលនេះខ្ញុំបាត់ឃ្លាមែន បានដូចគ្នា អេមានតែអត់បើកទេ បានដូចគ្នាសម្រាប់សៀវសៀវហ៎បើ អើឯងអត់យល់មែនកង់ឡានហ្នឹងគេយកពីមុខក៏បានពីក្រោយក៏បានដែរជាធម្មតាកង់ឡានហើយនឹងអានេះឡានវាមិនមានប្រឡោះគ្នាអញ្ចេះអញ្ចឹងខាងប្រុសឈរធម្មតាយើងធម្មតាគ្រាន់តែខាងស្រីលើកជើងដាក់លើកង់ឡានអញ្ចឹងណា ប៉ុន្តែយើងមាននៅក្រៅឡានត្រូវអត់ ក្រៅ ហើយចឹងមិនបានយកច្បាស់មែន ឡាន ខ្ញុំសម័យ វាមិនដែរខ្ញុំមិនជឿព្រោះឯងខ្ញុំហូសម័យអត់ចេញ អូមានន័យថា អនុវត្តដែរតែខ្ញុំសម័យថាធ្វើមិនក៏វាចេញកន្លែងហ្នឹង មានន័យថាអត់ស្គាល់កង់ឡានអីចឹងហ៎ តែថាកៅអីឡាននេះស្រួលជាង អានេះគេហៅថាផ្លាស់ប្ដូរបរិយាកាស អេកៅអីវាផ្សេងឯអានៅកង់នោះវាស្រួលនេះទៀតវាបរិយាកាសផ្សេង គេថតបានមិនចឹង តែប្រយ័ត្នឡានយើងយកគេដឹងណា ហ៎អត់ទេដល់ពេលអញ្ចឹងតែឃើញបងប្រុសគាត់មកគាត់មិននិយាយថាអញ្ចេះអូនឯងចង់ឃើញអញ្ចឹងអញ្ចឹងទៅជ្រួយច្បា អឺ ជ្រួយច្បាថយមកខាងទៀតណាអូនឯងឃើញឡានគេជាប់ប្រលត់ប្រលត់ណាកុំទៅគៀអាហ្នឹងគេសពងប្រតិបត្តិការគេបិទភ្លើងអឺមែនតាគាត់និយាយថ្ងៃមុនណា មុនគាត់និយាយហើយតែនិយាយមិនចោលទេណាបងប្អូនណាមានកុំយកដាក់ខ្លួនណាគាត់ថា ឥឡូវឈប់ខ្ញុំសុំកាត់បន្តិច អឺ អញនិយាយរឿងសាច់ចឹងលេងកដើមមេនិយាយអាមួយមួយហើយ អត់ទេគេបងនឹងនិយាយត្រូវអត់ត្រូវ ត្រូវទេបងយើងនោះ ហើយនេះសូចឹងចង់សាអត់ចោះ អូមិនទេណោះអារម្មណ៍ហ្នឹង អឺ ចង់ដឹងអារម្មណ៍ហ្នឹងដែរ បានដូរទៅរឿងផ្សេងដល់ចូលរឿងបាន ពួកអីវាមិនដែរស្គាល់ ចាហ្នឹងហើយលោកគ្រូសុំមកខមមិនប្រិមត្តគាត់សួរថានិយាយរឿងសាច់មែន ចុះឯងស្ដាប់ទៅរឿងសាច់អត់ចោះ វាហ្នឹងវាសិច្ចសាស្ត្រ ហ្នឹងឯងវគ្គហ្នឹងឯងឃើញមេខ្ញុំដោះអាវចេញមួយឯង ចាហ្នឹងឯងចឹងមករឿងរបស់យើងវិញនេះបងឈ្មោះថាពៅសំអឿនគាត់ថាត្រូវលោកគ្រូអាចារ្យអេនិយាយរឿងពីប្រទេសរុស្ស៊ីនៅអ៊ុយក្រែនប៉ុន្តែអាមេរិកហ្នឹងចូលចិត្តទាញចិនមករហូតចង់ឲ្យពិភពលោកអាលាយហ្មង អត់ពាក់ព័ន្ធអីមួយចិនផង ចា នឹងវាចង់លេងចិនហ្នឹងណាតែរុស្ស៊ីបើ វារករឿងគេ ចិនក៏វាឆ្លាតវាដាក់រុស្ស៊ីមុនហើយទៅមុនចាំមានអញជួយឲ្យតាមក្រោយឬសេដ្ឋកិច្ចមិនបាច់ទេអញទិញឯងទាំងអស់បើវា sanction អានេះ sanction ហ្នឹងងាប់ខ្លួនវាខ្លួនឯងលុយពី120ទៅដល់55ដូរបាន1ដុល្លារ ចា នឹងវាមិនមានឡើង។